បងធ្លាក់ខ្លួនឈឺព្រោះរោគស្នេហាស្ទើរសូមសង្ខាជីវ៉ាមកឌឺមិនប្រាប់មួយម៉ាត់ឲ្យបងបានលឺភ្លេងការបាញ់ឈឺប្រហាស្នេហ៍ខ្ញុំ មកខាងជាសង្សារមកខាងទៀតស្វាមីអូនប្រឹងកលៃបំផ្លៃចាំងទុំចោតពុកចោតម្ដាយថាអ្នកបង្ខំធ្វើមកពួនយំបន្លំភ្នែកញៀត។